លោកអ្នកនាងជាទីមេត្រីស្ថានទូតអូស្ត្រាលីបញ្ជាក់ចំហគ្រប់គ្រងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់លោកហុងលីនជាតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំរដ្ឋវីកតូរីានៃប្រទេសអូស្ត្រាលីដោយចាត់ទុកថាសិទ្ធិនេះជាធាតុផ្សំដ៏សំខាន់មួយនៃដំណើរការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដចំណែកឯរដ្ឋាភិបាលខ្មែរនិងអ្នកគាំទ្រគណបកប្រជាជនមួយចំនួនថ្កោលទោសការបញ្ចេញមតិរបស់លោកហុងលីនដែលថារបបដឹកនាំលោកហ៊ុនសែនជារបបដេរិឆានលោកសុនហេងរីការព័ត៌មាននេះក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិនៃរដ្ឋាភិបាលកម្ពុជាហាមសមាជិកសភាខ្មែរអូស្ត្រាលីប្រចាំរដ្ឋវីកតូរីយ៉ាគឺលោកហុងលីនមិនឲ្យចូលប្រទេសកំណើតរបស់ខ្លួនក្រសួងការបរទេសសម្រេចបែបនេះបន្ទាប់ពីលោកហុងលីននៅប្រកាន់ជំហរហៅរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នថាជារបបដេរិឆានអ្នកនាំពាក្យក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី10សីហាបានចេញសេចក្តីប្រកាសមួយហៅសម្ដីរបស់លោកហុងលីនថាជាពាក្យប្រមាថយ៉ាងធ្ងន់ធ្ងរធ្វើឲ្យក្រសួងរំជួលចិត្តជាខ្លាំងហើយជំរុញឲ្យសម្រេចចិត្តដាក់តំណែងរាជអូស្ត្រាលីរូបនេះជាជនមិនត្រូវបានស្វាគមន៍របស់កម្ពុជានៅក្នុងលិខិតដដែលបញ្ជាក់ថាក្រសួងសង្គមថាពាក្យសម្ដីរបស់លោកហុងលីនមិនឆ្លោះបញ្ចាំងពីការយកឃើញរបស់រដ្ឋាភិបាលនិងប្រជាជនអូស្ត្រាលីឡើយឆ្លើយតបទៅនឹងការប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាស្ថានទូតអូស្ត្រាលីបានចេញសេចក្តីថ្លែងការណ៍មួយនៅក្នុងថ្ងៃទី10សីហាដដែលថាពាក្យសម្ដីរបស់លោកហុងលីនមិនតំណាងឲ្យរដ្ឋាភិបាលឬស្ថានទូតអូស្ត្រាលីទេស្ថានទូតអូស្ត្រាលីបានបន្ថែមទៀតថាធាតុសំខាន់មួយរបស់របបប្រជាធិបតេយ្យរបស់ខ្លួនគឺស្ថិតលើការផ្សព្វផ្សាយជាសាធារណៈនៅមតិផ្ទុយគ្នាលោកឡុងគឹមខនអ្នកត្រាវជ្រាវនយោបាយការបរទេសនិងច្បាប់អន្តរជាតិបានអ្នកដឹងឡើងថារដ្ឋាភិបាលក្នុងប្រទេសនីមួយៗមានសិទ្ធិអាចដាក់ឈ្មោះបុគ្គលណាចូលទៅក្នុងបញ្ជីខ្មៅមិនឲ្យចូលទឹកដីរបស់ខ្លួនបានប៉ុន្តែបុគ្គលទាំងនោះភាគច្រើនជាអ្នកជាប់ពាក់ព័ន្ធនឹងរឿងភេរវកម្មរឿងលាងលុយកខ្វក់ឬជួញដូរមនុស្សជាដើមករណីរបស់លោកហុងលីមវិញប្រសិនបើការមិនត្រូវបានស្វាគមន៍នេះស្មើនឹងការត្រូវបានចុះបញ្ចូលក្នុងបញ្ជីខ្មៅវានឹងបង្ហាញពីនយោបាយការបរទេសបែបប្រតិកម្មនិយមនិងក្មេងខ្ចីរបស់កម្ពុជាខ្ញុំមិនយល់ថាការប្រើពាក្យសម្ដីហៅឈ្មោះប្រទេសនេះគឺធ្ងន់ធ្ងររហូតដល់ថ្នាក់ថាត្រូវដាក់សមាជិកសភាមួយរូបរបស់ប្រទេសអូស្ត្រាលីចូលទៅក្នុងបញ្ជីខ្មៅហើយហាមមិនឲ្យចូលប្រទេសកម្ពុជានោះទេពីការប្រតិការហៅរបស់គាត់ហ្នឹងគឺប្រើពាក្យសម្ដីមិនសមរម្យប៉ុន្តែដូចជាមិនធ្ងន់ធ្ងរដល់ថ្នាក់នងពេកទេអញ្ចឹងវាបង្ហាញថាការដឹកនាំឬក៏ការធ្វើនយោបាយការបរទេសរបស់យើងហ្នឹងគឺនៅមិនទាន់មានភាពចាស់ទុំក៏ថាបានអាហ្នឹងទៅតាមខ្ញុំយល់អាស៊ីសេរីមិនអាចទំនាក់ទំនងអ្នកនាំពាក្យក្រសួងការបរទេសលោកជុំសន្ធារីដើម្បីបំភ្លឺពីពាក្យមិនត្រូវបានស្វាគមន៍នេះបានឡើយនៅថ្ងៃទី10ខែសីហា2016លោកហុងលីមដែលជាសមាជិកសភាខ្មែរអូស្ត្រាលីប្រចាំរដ្ឋវីកតូរីយ៉ាធ្លាប់ត្រូវបានអាស៊ីសេរីសភានៅថ្ងៃទី4សីហា2016ជុំវិញរឿងឃាតកម្មលោកបណ្ឌិតកែមលីអំឡុងពេលសម្ភាសន៍នេះលោកហុងលីមហៅរបបកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនថាជារបបដេរិឆាននៅថ្ងៃទី8សីហា2016រដ្ឋសភាកម្ពុជាបានចេញសេចក្តីប្រកាសមួយថាទស្សនៈរបស់លោកហុងលីនមានភាពខ្មៅងងឹតខុសពីការពិតគឺរបបកម្ពុជាក្រោមលោកហ៊ុនសែនបានអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យយ៉ាងខ្ជាប់ខ្ជួនតាំងតែពីឆ្នាំ1993មកម្ល៉េះសភាទាមទារឲ្យលោកហុងលីនសុំទោសជាសាធារណៈតែត្រូវបានលោកបដិសេធខ្ញុំបាទសុនហេងអាស៊ីសេរីភ្នំពេញ